ថ្ងៃនេះមានអា Scoopy ស៊េរីខ្ពស់មួយទៀតហើយថាតើវាមានបញ្ហាអ្វីបានជាម៉ូតូនេះឆាប់ខូចម្លេះអញ្ចឹងមកស្ដាប់សលេងវាបន្តិចទៅអញ្ចឹងម៉ូតូនេះលាន់ខាងក្នុងម៉ាស៊ីនរបស់វាមិនមែនលាន់ក្នុងប្លុកកាទែសេះពៀនទេព្រោះថាម៉ូតូនេះរាន់ឆាវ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 តែម្ដងម៉ូតូនេះម្ចាស់គាត់បានតាក់ទងមកខ្ញុំមុនដែរគាត់ថាម៉ូតូគាត់ស៊េរីខ្ពស់តែមិនទិញទេហើយអ្វីក៏ម៉ូតូគាត់នឹងលាន់ម៉ាស៊ីនខ្លាំងម្ល៉េះហើយអញ្ចឹងខ្ញុំក៏សួរគាត់ម៉ូតូអូនហ្នឹងដែលដូរប្រេងម៉ាស៊ីនអត់ដែលថែប្រេងម៉ាស៊ីនអត់ដល់គាត់ក៏ឆ្លើយប្រាប់ខ្ញុំថាម៉ូតូគាត់ដូរប្រេងមួយខែម្ដងម៉ូតូគាត់គឺអត់ដែលជិះឆ្ងាយទេជិះទៅធ្វើការចិត្តចិត្តទេដីប្រហែលជា10 20គីឡូឯងដល់កន្លែងធ្វើការហើយហើយខ្ញុំក៏បានប្រាប់គាត់វិញថាវាមិនដែលទេអូនម៉ូតូទៅទិញខ្លួនឯងផ្ទាល់សោះហេតុអីក៏ឆាប់លាន់ម៉ាស៊ីនម្ល៉េះអូនក៏បានឆ្លើយប្រាប់ខ្ញុំវិញថាប្អូនមិនមែនទិញថ្មីកេះណាប្អូនទិញមកទឹកតពីគេដែរហ្នឹងខ្ញុំឮគាត់ថាអញ្ចឹងមកគាត់ថាចប់គាំងតែម្ដងអញ្ចឹងខ្ញុំនឹងប្រាប់ថាម៉ូតូនេះហេតុអ្វីបានជាម៉ូតូនេះលាន់បដាងយេនខ្លាំងម្ល៉េះលាន់ម៉ាស៊ីនខ្លាំងម្ល៉េះតាមពិតទៅម៉ូតូនេះគឺមានប្រវត្តិធ្លាប់លិចទឹកធ្លាប់ចូលទឹកក្នុងម៉ាស៊ីនមានន័យថាម៉ូតូនេះទឹកចូលក្នុងម៉ាស៊ីនហើយម្ចាស់មុនគាត់អត់ដឹងគាត់អត់ចេះថែគាត់អត់ចេះធ្វើគឺគាត់ព្យាយាមជិះគាត់មិនព្រមចូលជាងឲ្យគេលាងម៉ាស៊ីនចេញឲ្យគេក្លុកម៉ាស៊ុតចេញអញ្ចឹងហើយបានជាម៉ូតូនេះឆាប់បែកបដាងយេនម្ល៉េះឆាប់លឺសំឡេងក្នុងពីម៉ាស៊ីនម្ល៉េះដល់អូនទៅទិញក្រោយប៉ះចំម៉ូតូអញ្ចឹងមានអីទិញយកមកធ្វើអញ្ចឹងទៅអញ្ចឹងបើថាបងប្អូនយើងអ្នកដែលទិញម៉ូតូមកទឹកមកទឹកគួរតែប្រុងប្រយ័ត្នឲ្យមែនទែនគួរតែចេះមើលម៉ូតូខ្លះខ្លះមុននឹងយើងទិញហើយអ្នកលក់ម៉ូតូក៏អញ្ចឹងដែរម៉ូតូនឹងស្ទើស្ទើអីកុំលក់ឲ្យគេអីព្រោះតែពេលខ្លះយើងលក់ទៅចំណេញមួយគ្រាហ្នឹងដល់ថ្ងៃក្រោយទៅគេប្រើមានបញ្ហាគេនឹងលែងទិញកន្លែងយើងរហូតតែបើយើងលក់ម៉ូតូស្អាតស្អាតអីគេទិញយកទៅប្រើជិះយកទៅប្រើមួយដឹងមួយមិនងាយខូចមិនងាយលាន់មិនងាយចូលជាងគេប្រកាសជាសរសើរម្ចាស់ហាងលក់ម៉ូតូហ្នឹងហើយហើយគេប្រកាសជាមករកទិញកន្លែងយើងទៀតជាជាងម៉ូតូក៏ដោយបើសិនជាយើងជួសជុលឲ្យគេប្រើបានយូរគេប្រកាសជាមកជួសជុលកន្លែងយើងទៀតហើយសូមនិយាយត្រឡប់ថយក្រោយបន្តិចបើសិនជាមានម៉ូតូបងប្អូនណាចូលទឹកបងប្អូនកុំព្យាយាមបញ្ឆេះវាអីកុំព្យាយាមជិះវាអីសូមបងប្អូនបណ្ដើចូលជាងដើម្បីឲ្យបងប្អូនជាងយើងដូរប្រេងម៉ាស៊ីនចេញនិងលាងម៉ាស៊ុតចេញនិងមើលស្មុកអែឲ្យបានស្អាតបងប្អូនធ្វើតែប៉ុណ្្នឹងទៅសម្អាតតែប៉ុណ្្នឹងទៅម៉ូតូបងប្អូននឹងប្រើបានដូចដើមវិញហើយអញ្ចឹងម៉ូតូនេះដូរតែបដាងយានមកគូទេប៉ុន្តែម្ចាស់គាត់បានប្រាប់ខ្ញុំថាបើជាងដំឯងដោះមកឃើញថាមានបញ្ហាអ្វីប្រែប្រួលត្រង់ណានោះជាងដំឯងដូរចេញឲ្យស្អាតទៅអញ្ចឹងហើយខ្ញុំក៏បានសីសមីឲ្យគាត់សីសប៉ាប់ដូរក្បាត់ពីស្តុងមកស្អាតឲ្យគាត់តែម្ដងទៅមានណាបងប្អូនម៉ូតូនេះមួយមួយថ្ងៃវោះងាកឡើងយប់ហើយឡើងហត់ហើយឡើងហេវតែក៏លេងមរណាលេងលេងមួយជាងណាអត់បានទេតែហត់តែហេវអត់បានទេទ្រាំបានទេអ្នកណាទ្រាំបានទ្រាំទៅជាងដំនឹងដាក់ជាក់ជាក់ប្រើប្រើហើយហើយបើយប់ឲ្យហេវឲ្យធ្វើម៉េចចុះអរគុណហើយបងប្អូនសូមរៀបលា។